Bye. នេះសួរសស្ដេចប្រែមាត់តាំងឡាយទៅជាទាំងឆ្ងាយទៅថ្មីទាំងចាតម្លាក់មជួយអត់មានថានេះទៀតហើយណាអេដមីនក៏បាននាំយករឿងថ្មីមួយទៀតដែរមកសម្រាប់ជូនមក fan on fan ដែលរឿងមួយនេះមានចំណងជើងថា The Palace សាច់រឿងក៏បាននិយាយពីអ្នកបម្រើស្រីម្នាក់ដែលនាងនោះលួចមានស្នេហានៅក្នុងរាជវាំងដល់ពេលដែលគេចាប់បានទៅនាងក៏ត្រូវទទួលទោសតាមកម្មយ៉ាងខ្លាំងព្រោះតែដើម្បីរៀបផាត់ពីដំណការមួយនោះនាងត្រូវតែធ្វើឯងម្ចាស់ស្ត្រីដល់លូតកូនតើរឿងមួយនេះអ្នកបម្រើនោះអាចធ្វើទៅរួចដែរទេហើយមុន ແນ່ຕ້ອງບ້ານສະບາຍສະອາດຮាងກາຍມີສຸຂະພິທອໍກົມພ្លိတ်ມໍຊັນທັງອັກຄະນີ້ກໍຕ້ອງມີໂປຣໂມຊັນទៀតພ້ອງເຕັ່ງປີຖ້າ1ນາໃຫ້ບໍ່ຊັ້ນຊິແນະຕ້ອງອັກຄະປາບຖ້າຊິເຟນຂອງບໍຣັດມິນຕິດແນະລູນະເນືອງມີການປະຈົດໄລຖາມ5%ປເລືງນັ້ນຕິດພ້ອງວືດວືຫຼັງແນະຕ້ອງອັກຄະຕອນມີໂປຣໂມຊັນນາໃຫ້ແນະຕ້ອງອັກຄະອາຍຕໍແນະຕໍດອງເຕັ່ງຕາມ Facebook Page ຂອງມໍຊັນກໍບານຕາມ Instagram ກໍບານໄດ້ອໍກອນຈາ ចងក្រានបាយពួកគេម្នាក់ម្នាក់អត់ជិះមិនមានយកខ្លាំងមែនតើឡើងយប់ដែរយប់ជើងនៅក្នុងនោះដែរយើងឃើញអ្នកបំរាម្នាក់ហ្នឹងត្រូវទទួលដំណកម្មខ្លាំងមែនតែនយើងក៏បានដឹងថានឹងខអ្វីឡើយហើយចំពោះថ្ងៃនេះដែរគឺមានកម្មវិធីជប់លៀងអបអរសាទរដែរមហិសិររបស់ព្រះរាជាហ្នឹងមានប្រកាសរយៈពេល7ឆ្នាំឯណាទៅតែមានកွာបានសម្រាប់ក្នុងឆ្នាំហ្នឹងឯងហើយយើងក៏បានដឹងថាអ្នកបំរាដែលជាប់មុខជាប់មាត់នេះគឺជាអ្នកបំរារបស់ម្ចាស់ស្ត្រីហើយនៅក្នុងឆ្នាំនេះព្រះនាងដល់អ្នកបំរាឡើងដប់ដងទៅហើយរឿងអ បានបន្តមកទៀតមកសូសាងដែលជាឈ្មោះរបស់អ្នកបំរាស្រីម្នាក់នេះនាងបានលើកយកអាហារមកកាន់តំណាក់ស្រីស្នាមរបស់ប្រារិទ្ធិជាពេលនោះនាងមិនតន់យកទៅខាងក្នុងដល់ឡើយទេរួយហើយក៏ស្랍តែលើសូស្នាមនោះមានបន្ទូលជាមួយអ្នកបំរាចំណិតដល់ពួកគេហ្នឹងណាចង់ប្រាថ្នាធំលុះដាក់ចូលទៅក្នុងក្របរារបស់ប្រាំហេស័យខណៈពេលនោះដែរមករបស់សូសាងក៏បានស្រៃហាសូសាងដល់លើមែនតែនដោយសារតែនាងព្រឹកយកទឹកស្រីមកមកសូសាងនេះវិញខំធ្វើក ਾਇ វិការឲ្យមុតនោះតរាប់ទៅវិញ តារាណាក់ឯកខាងក្រៅសួរអញ្ចឹងហើយមិនមែនជាលាយបោកមកវិញទេអញ្ចឹងហើយស្នាមនោះក៏បានបោកធ្វើជាមើលតែម្ដងទៅហើយពេលរែកបោកមោហ្នឹងអត់មានឃើញអីទេម្ល៉េះហើយក៏រៀងធូរចិត្តបានតែងដោយសារតែសរសាងហើយនឹងមិត្តរបស់នាងក៏ពួតតែពួននៅកលៀតឯណេះហើយនាងក៏បានប្រាក់មិត្តរបស់នាងអ្វីទាំងអស់ដែរទុកឲ្យមិត្តរបស់នាងនៅស្ងល់អញ្ចឹងចុះលុះដល់ពេលយកឡើងដោះមើលតែត្រូវសម្រាក់ហើយប៉ុន្តែសរសាហ្នឹងហ្នឹងរៀបចំខ្លួនលាងស្អាតបានមិនតែនគឺដោយសារតែនាងមកលួចជួបជាមួយស្នាវៀងជាសម្ងាត់ពួកគេទាំងពីរនេះមានស្នេហាជាមួយគ្នាហើយខ្លាចតែមានអ្នកដឹងព្រោះអីតែពេលតែមានអ្នកដឹងទៅពួកគេនឹងត្រូវទទួល ជាមិនខានឡើយយប់នេះដែរពួកគេមានពេលជួបគ្នាត្រឹមតែ30នាទីតែប៉ុណ្ណោះហើយពួកគេហីនឹងបានថាបគ្នាទៅហើយនឹងស្រាប់តែស្នំប្រះរាជងារនោះក៏បានយកមកដល់ទីនេះតែប្រប៉ិនណាឃើញខ្ទេចអស់អាលិងដូច្នេះហើយសូសាងក៏ខំទៅទุยសំអង្វរស្នំនាងបានរៀបរាប់ថានាងចូលមកក្នុងរាជវាំងតាំងពីអាយុ4ឆ្នាំមកម្ល៉េះការងារអីក៏នាងធ្វើដែរឲ្យតែបានបម្រើស្នំម្ល៉េះហើយស្នំក៏មានបន្ទូលវិញថាបើអញ្ចឹងត្រូវខំប្រឹងប្រែងធ្វើការទៅមិនមែនមកខ្វាក់ភ្នែកព្រ កាលតែឡើយថ្ងៃនេះគឺក្រាន់តែជាកំហល់តែប៉ាណោះខ្ញុំម្ចាស់សុបអង្វរអព្រះនាងលើកលែងទៅឲ្យខ្ញុំម្ចាស់ទៅតួបីជាអញ្ចឹងកណ្ដោចចោះកោស្នាមហ្នឹងមិនបានខ្វល់ដែរនៅតរៈទោះទីអញ្ចឹងបែបនេះហើយសូសាងក៏បាននិយាយថាបើព្រះនាងអះឫស្មីឲ្យខ្ញុំម្ចាស់លើកនេះខ្ញុំម្ចាស់នឹងធ្វើបានគ្រប់យ៉ាងព្រះនាងដល់ពេលដែលអ្នកបំរើចំនួនរបស់ស្នាមហ្នឹងប្រងនឹងមោអូសូសាងចេញសូសាងក៏បាននិយាយតាមអវ័យដែលនាងបានលើការសន្តិនិររបស់ស្នាមជំនួយបំរើហ្នឹង ត្រង់ទុកចិត្តបំផនព្រះនាងអាចយកចំណេះខ្សែរបស់ខ្ញុំអាចទៅប្រាតាមប្រតីបានសរុបជារួមមកគឺសូសានឹងណា som តែមួយរួមមួយរួមទេអញ្ចឹងហើយស្នាមនេះក៏មានបន្ទូលថាបើសិនជាឯឯធ្វើឲ្យម្ចាស់ស្ត្រីរលូនបត់បានយើងនឹងព្រមរឹកលេងតួយឯងថ្ងៃស្អែកនេះយកនឹងរៀបចំមកឯងខ្ល้ายទៅជាអ្នកបំរើរបស់ម្ចាស់ស្ត្រីចំនួនអ្នកមុនសាច់រឿងក៏បានកាត់មកព្រឹកស្អែកតែម្ដងព្រឹកហ្នឹងមានភ្លៀងធ្លាក់ទៀតហើយសូសានឹងក៏ចាប់ផ្ដើមមកពេញពិសកកម្មរបស់នាងហើយអ្នកបំរ អ្នកទៅយូរជាងគេគឺដល់តែ២ខែណាអ្នកផ្សេងទៀតហ្នឹងតាម1ខែ1ខែហ្នឹងគឺថាបានមកអស់ហើយភ្លៀមហ្នឹងដែរពួកគេក៏បាននៅសូសម្លេងស្រ័យយ៉ាងលើមែនតែនចេញពីខាងក្នុងមកនីហាគឺបានន័យថាម្ចាស់ស្ត្រីបានហៅឲ្យសូសាងហ្នឹងចូលទៅខាងក្នុងឲ្យដល់ពេលរិះសូសាងបានដើរចូលមកខាងក្នុងមកនៅក្នុងដំណាក់ឡាលងិតឈឹងតែម្ដងធ្វើដូចជាកាលខាងខ្មោចនោះនៅតែហើយសូសាងឯនេះវិញក៏ខំប្រឆាំងរមម្ចាស់ស្ត្រីដោយសារតែម្ដងម្ចាស់ស្ត្រីហ្នឹងនៅទីណាឡើយពេល ស្នាមដៃរបស់សូសាហ្នឹងគឺជាខ្មោចសាំប៊ីអីអញ្ចឹងណាសូសាហ្នឹងដូចរៀងមានអារម្មណ៍ថាអត់ស្រួលដែរហ្នឹងណាដល់ពេលដែលងាកទៅមើលឲ្យជាក់ទៅដូចជាអត់មានឃើញអីផងមកលោហើយនាងក៏បានងាកមុខមកវិញហើយងាកមកហ្នឹងគឺនៅខ្លួនមកអញ្ចឹងហ្មងណាសូសាហ្នឹងនាងស្រែកអត់តានទេស្រឡបតងផ្លែនរីឯម្ចាស់ស្ត្រីឯនេះវិញហ្នឹងលងអោសំណោយអង្គុយស្ាយតែម្នាក់ឯងទេម្ចាស់ស្ត្រីហ្នឹងលេខឡើងដូចកំក្មៃអញ្ចឹងនេះបន្ទាប់ពីនោះទៀតមកម្ ខ្ញុំត្រមកំភ្លៀងផ្លាញ់ហ្មងណារួយហើយម្ចាស់សត្រីក៏អត់សំណိုင်းម្ដងទៀតរួមតែមានបន្ទូលថាគឺមែននឹងយើងតែរៀងខ្លាំងដែរហ្នឹងណារួយហើយម្ចាស់សត្រីក៏បានយកកាណាបជាមកពាក់ឲ្យសូសាដូចជាបំរើមុនមុនទេអញ្ចឹងចាំមើលមើលថាសូសាហ្នឹងទ្រាំបានប៉ុណ្ណាទៀតលុះនៅថ្ងៃបន្ទាប់ទៀតមកសូសាក៏បានមកសំអាតដំណារបស់ម្ចាស់សត្រីម្ចាស់សត្រីក៏ស្រាប់តែសួរថាយល់មិនអាយយល់មែនយើងទៅໃສឲ្យបានដឹងមកណៃតើការយល់ហ្នឹងគឺត្រូវបានហាមឃាត់នៅទី ស្រីក៏បានសួរយ៉ាងលឿនញ៉ាំស្អីគេសូសាងហ្នឹងជាញ៉ាំមិនចាញ់ឡើយមកឡាហើយមិនចេះស្រីក៏មានបន្ទូលទៀតយើងមិនដេបមិននេះបម្រើក្នុងរយៈពេលតែមួយថ្ងៃទេឯងបើបជាបកការកំណត់ត្រាថ្មីហើយសូសាងក៏បានតបវិញថាខ្ញុំមិនចាស់នៅតែបន្តបម្រើព្រះនាងត្រូវតែនៅបម្រើរហូតអាចាស់ស្រីដូចរៀងឆ្ងល់ដែរក៏បានសួរវិញត្រូវតែនៅមានន័យថាយ៉ាងម៉េចសូសាងក៏បានរៀបរាប់ថាការងារដែលនាងធ្វើនៅកន្លែងផ្សេងហ្នឹងគឺបានប្រាក់កម្រៃទៅជានៅទីនេះណានៅទីនេះប្រាក់កម្រៃរបស់នាងគឺបានដល់ទឹកគន់នឹងពីរឯណោះហើយនាងមកពីគ្រួសារក្រលះមលាហាមនាងเติបតែនាយបានប្រព័ន្ធ សាប្រាធមកម្មក្លៀងរបស់ម្ចាស់ស្រ្តីទៀតបានទោះបីជាអ៊ីចឹងក្តៅក៏សោសាណឹងมันខ្លាយដែរអ្នកបាននិយាយទៀតថាសូមអភ័យទោសឱ្យខ្ញុំម្ចាស់ផងព្រះនាងអ្នកខ្ញុំម្ចាស់បានយំការពីយប់មិញនិយាយចប់ភ្លាមព្រមមកក pl ៀងទៀតតែសោសាណឹងអត់ខ្វល់ទេអ្នកបាននិយាយទៀតថាមិនថាព្រះនាងតែខ្ញុំប្រមាដងទេខ្ញុំម្ចាស់នៅតែធ្វើការនៅទីនេះហើយខ្ញុំម្ចាស់អាយនៅមិនគួរសំដូចអ្នកបម្រើមុនមុនខ្ញុំម្ចាស់គឺផ្សេងពីពួកគេទាំងអស់នោះខ្ញុំម្ចាស់នៅជាអ្នកបម្រើចុងក្រោយរបស់ព្រះនាងអ្នកបម្រើម្ចាស់ស្រ្តីលើកនេះដូចរៀងខ្លាំងហើយហើយឆ្លៀតពេលព្រះនាងមានពេលបន្ទិចបន្តួចនោះសោសាណ៏បានមករៀបការឱ្យស្នាមបានដឹងហើយស្នាមនោះ បងបានត្រៀមធានមកដល់ទៅរួចជាស្រេចដើម្បីអីសូសាងនោះយកទៅចាក់នៅក្នុងកាជាទាំងអស់របស់ម្ចាស់ស្ត្រីបន្ទាប់ពីនោះទៀតមកសូសាងក៏បានဝင်មកដំណើររបស់ម្ចាស់ស្ត្រីវិញម្ចាស់ស្ត្រីក៏បានបោះសភើឯនាងអានសូសាងនាងក៏ចេះតាអានអញ្ចឹងណានាងបានអានថានារីម្នាក់ត្រូវបានបញ្ជូនឲ្យទៅៀបការជាមួយនៅបរដានៅក្នុងគ្រួសារតកោឈហាលុបពេលដែរនារីនោះបានទៅដល់ប្តីដែរនាងមិនដែរបានជួបគ្នាសោះនោះគឺកំពុងតែកេងឈឺនៅក្នុងកន្ទិលស្រីស្រីតែវាសនា ថាសភៅនេះល្អអនតាអ្នកនិពន្ធណាតសេះបានត្រឹមត្រូវណាម្ចាស់ស្ត្រីក៏បានសួរបន្តចុះបើសិនជាឯងជាតួស្រីនៅក្នុងសភៅនោះឯងធ្វើហ្មងសូសាងក៏បានតបខ្ញុំម្ចាស់នឹងធ្វើដូចជានៅក្នុងសភៅនឹងដែរម្ចាស់ស្ត្រីក៏បានសួរទៀតថាឯងគឺតាតួស្រីនឹងសប្បាយចិត្តមែនសូសាងក៏បានតបយ៉ាងលឿនមកពីអញ្ចឹងហើយបានជានក្នុងសភៅបែបនេះហើយយើងក៏បានសង្កេតឃើញថាពីមួយថ្ងៃទៅមួយថ្ងៃសូសាងបានមកធ្វើការតាមធម្មតានេះដូចជាមន្តត្រូវបានម្ចាស់ស្ត្រីនឹងធ្វើបានប្របីផងហើយចំពោះថ្ងៃ ថាឈួតទាំងស្រងសូសាងពេលរបានឃើញបែបនេះនាងក៏បានសុំកបអមចាស់ស្ត្រីហ្នឹងតែចេះបែបនេះទៀតអីព្រោះអីឯងនឹងធ្វើឲ្យមានបញ្ហាចំបុកចបល់បានអមចាស់ស្ត្រីលឺហើយដូចរៀងខឹងដែរហ្នឹងព្រះនាងក៏បានឲ្យសូសាងហ្នឹងបញ្យល់ព្រះនាងមកសូសាងក៏ចេះតែធ្វើជានិយាយទៅនាងបាននិយាយថាតាមពរណានារីម្នាក់នោះឈួតមែនហើយអមចាស់ស្ត្រីក៏បានសួរកាត់ហើយថ្ងៃមុនណាឯងចេះសើអីសូសាងក៏បានតបថាយ៉ាងណាក៏បានខ្ញុំអមចាស់មិនចង់ដោយនាងដែរព្រោះអីឯ ក៏របស់អាយនោះអែងគិតមិនដែរវាអត់បានធ្វើឲ្យឯងណែនណែនថប់ថប់ទេឬឬមួយក៏ឯងគិតថាมันអីទេបើឯងគេថាឈួតណាក៏ដោះវាចេញទៅតែបើសិនជាមិនមែនចឹងទេនៅពាក់ទៀតចុះសោសានគិតបានបន្តិចមកនាងប្រឹងនឹងដោះកដាស់នឹងចេញមែនដែរទាំងវើនេះហាធ្វើឲ្យម្ចាស់ស្ត្រីអត់សំណើជាខ្លាំងហើយត្រង់ក៏មានបន្ទូលថាឯងហ្នឹងបានជាប់តែនេះហៃឯងគឺជាមនុស្សទី1ដែលបានជាប់វាតាំងដល់តលើក្នុងក្រៅជាមួយគ្នាទៅហើយឯងចាំដោះវាក្បត់ចោលនៅ ឬដូចជាពេញចិត្តជាមួយនឹងសោសាថ្ងៃតានេះពួកគេបានមកលេងបលែងគ្នាដូចជាពួកម៉ាអញ្ចឹងហើយថាអ្នកដែលមានករហ្នឹងគឺដូចជាមិនសើប្រយ័ត្នប្រយែងខ្លួនឯងសោះតែម្ដងតោះតែមេងើបទៅពួកគេតាំងពីអ្នកបានត្រឡប់ចូលមកក្នុងរាជវាំងវិញហើយម្ចាស់ស្ត្រីក៏ចង់ភ្នោហាពីណាគេដែរទៅដល់ដំណាក់របស់ព្រះនាងមុនម្នាក់នោះគឺអាចផ្ដោតថ្ងៃអ្នកចាងចំនួន10ដងបានមានបន្ទោរអញ្ចឹងហើយក៏បានរត់ទៅមុនគេភ្លាមម្ចាស់ស្ត្រីចង់ផ្លេកថាសោសាហ្នឹងគឺនៅក្នុងរាជវាំងបាន សត្រីបន្ទោអាចារ្យសត្រីដោយសារតែអាចារ្យសត្រីហ្នឹងគឺព្រមធន់ខ្លួនថែខ្លួនពេលដែលកំពុងពោះពោះសងអាចារ្យសត្រីហ្នឹងងល់ខ្លាំងណាស់ប៉ុន្តែខំប្រឹងតបយមរួយហើយក៏មកសងំយមនៅក្នុងដំណាក់ទាំងអង្ឯងយ៉ាងលឺលឺមិនត្រឹមតែប៉ុណ្្នឹងទេថែមត្បាញហាមមិនអោយអ្នកណាគេចូលមកទាំងអស់ទោះបីជាបែបនេះក៏ដោយក៏សរសាងបានមករៀបចំសម្ដែងសំរិទ្ធសម្រាងមហោបាហាហើយនាងព្រងនរៈតាមរំលោភនៅថ្ងៃហ្នឹងហៃប៉ុន្តែនាងក៏បានដោះចិត្តវិញចាំថ្ងៃក្រោយទៅចោះរួយហើយក៏បានល តោះហើយហើយយ៉ៃអញ្ចឹងណាខ្ញុំម្ចាស់កើតថាព្រះនាងហ្នឹងក៏ជាមនុស្សក ਹਾ ងគ្រាន់តែលឺពាក្យអញ្ចឹងភ្លាមព្រះនាងហ្នឹងសាប់តាប់យកផ្លែតហើយក៏បានសួរថាយងបានកុហកអីសូសាងក៏បានប្រាប់ថាពួកយើងបានព្រោះគ្នាមុនហ្នឹងហ៎ខ្ញុំម្ចាស់ជាអ្នកមកដល់មុនណាកើតអាយខ្ញុំម្ចាស់លើកលែងព្រោះតែព្រះនាងយំអញ្ចឹងមែនម្ចាស់សត្រីក៏មានបន្ទូលវិញពីណាគេថាបើសិនជាខ្លាំងណាស់ណានេះបន្តឆ្ងាយយើងមកបន្តមកបើសិនជាអាយហ៊ានណាហើយគ្នានេះហ៎ ថាសៅយោសៅយោតែម្ដងចិត្តកូនខ្មែររបស់គេមែនតើហើយគ្រានឹងដែរព្រះនាងក៏បានកលេសឃើញដល់ឆ្នាំនៅក្នុងចង្កែរបស់សូសាងព្រះនាងក៏បានកាច់ចောက်យកមកមើលយ៉ាងលឿនហើយព្រះនាងហិប៉ុចជាមានការសង្ស័យខ្លាំងណាស់ទ្រងមកមានបន្ទូលថាអាយនោះលួចយកឆ្នាំពីខាងក្រៅជិះរាជវាំងមែនទេសង្ស័យអញ្ចឹងអញ្ចឹងសូសាងក៏បានលើកខ្លួនមកគ្រាទៅហើយម្ចាស់ស្ត្រីនោះក៏មានបន្ទូលតទៀតបើអាយរកឆ្នាំមិនបានទេក៏ប្រាប់ព្រះនាមរបស់យើងទៅអ្នកលោកគេដឹងតែឲ្យ ក្នុងការសម្ដែងចិត្តបារោយនាងមិនដឹងថាធ្វើមិនអីមួយទេនេះហើយនៅថ្ងៃបន្ទាប់ទៀតមកយើងបានឃើញម្ចាស់ស្ត្រីហ្នឹងមកលេងលោតមករីអៃសូសាងអានេះវិញហ្នឹងគឺជាអ្នកអង្គុយយាមចាំផ្លូវឲ្យម្យ៉ាងដែរម្ចាស់ស្ត្រីគេលូបានមួយសន្ទុះមកស្នាមម្នាក់នេះក៏បានយ៉ាងការទីនេះហើយប្រភ័កស្នាមពេលហ្នឹងឡើងពុះពលមែនតែនលូដល់ពេលយប់ឡើងស្នាមម្នាក់នេះក៏បានហៅអៃសូសាងហ្នឹងមកកន្លែងដែលបំរើទទួលតន្តកម្មនេះអ្នកដែល compote តែទទួលតោសហ្នឹងគឺដោយសារតែពួកគេលួចមានស្នេហា ដំណឹងអ្វីល្អតតេសាសូសាងក៏បានសួរថាហើយអ្វីក៏ប្រានៀងនោមខ្ញុំអាចមកទីនេះទៅវិញប្រានៀងគូតែមានបន្ទូលជាមួយនឹងខ្ញុំអាចណែឯដំណាស្នាមក៏បានមានបន្ទូលថាពួកគេទាំងអស់នោះក៏មិនខុសពីអ្វីដែរបានធ្វើប្រហែលដែរនិយាយទៅស្នាមនោមសូសាងមកទីនេះគឺដើម្បីតែគម្រាមនឹងឯងលក្ខណៈថាវ័យក្បាងឯខ្លងណាមកលោះហើយសូសាងក៏បានសន្យាថារយៈពេល2-3ថ្ងៃទៀតទូទាំងរាជវាំងនឹងទទួលបានដំណឹងនៃការរលូនរបស់ម្ចាស់ស្ត្រីឲ្យបន្ទាប់ពីនោះទៀតមកសូសាងក៏បានមក នាងកម្មាមាដឹងថាសុខទុក្ខរបស់ឪពុកនាងយ៉ាងណាដែរនាងទៅសេទៅនេះគឺខ្លាចតែថាពេលដែលនាងបានស្លាប់បាត់ទៅនាងបន្តមកផ្ដោតដំណឹងអ្វីទៅកាន់ឪពុករបស់នាងណាហើយនាងទៅសេនឹងមិនមែនទៅសេអាក្រក់អ្វីឡើយនាងបានរៀបរាប់មិនអោយឪពុករបស់នាងឲ្យមានការបារម្ភឡើយនាងបានប្រាប់ថានៅទីនេះនាងសុខសប្បាយជាទេហើយការរស់នៅគឺបច្ច័យកក្តាខ្លាំងមែនតើកុំបារម្ភពីនាងអីលើពីនេះទៅទៀតនាងក៏បានត្រៀមស្បៀងអាហារមួយចំនួនផ្ញើទៅកាន់ឪ គេក៏បានហៅឱ្យសូសាងនោះញ៉ាំជាមួយនឹងប្រានាងមកប៉ុន្តែសូសាងហ្នឹងគេក៏បានបកកាយនាងថាមិនឃ្លានឡើយរីឯម្ចាស់ស្ត្រីពេលរៀបបានសោយមួយម៉ាត់ពីរម៉ាត់ទៅត្រង់មានអារម្មណ៍ថាដូចជាផ្លៃដល់ឡៃដូចជាមានអ្នកគ្រឿងផ្សំថ្មីចូលទៅក្នុងអាហារគ្រាន់តែបានលើងអញ្ចឹងហើយហ៎សូសាងឡើងភ័យខ្លួនមែនតេនាងក៏បាននិយាយទាំងញញួរថាកាយ៉ាទាំងអស់នេះជំអិនដល់ចុងភៅតរ៉ៃនតាបើសិនជាមិនត្រូវមុនម្ចាស់ស្ត្រីទេខ្ញុំម្ចាស់នឹងប្រាប់ឱ្យពួកគេជំអិនម្ ពពតតែអង្គីមើលនេះមានអារម្មណ៍ថាចង់កូនមែនទេនាងក៏បានសុំអភ័យទោសម្ចាសស្រ្តីដែលសុំជិះមកខាងក្រៅបានតែនាងចង់រត់មកចងអៅនៅខាងក្រៅអីចឹងដែររំពេិងនឹងដែរមិនរបស់សរសាងក៏បានរំប្រាប់ដំណឹងមួយជាបន្ទាន់គឺឪពុករបស់នាងបានស្លាប់ការប្រយុទ្ធមិនបានតទៅហើយកំឡងពេលនោះដែរម្ចាស់ស្រ្តីបានមកស្តាប់លើទាំងអស់ហើយប្រាប់នាងពុតជារនធផលប្រទេសជំនួយសរសាងទៅទៀតបន្លោះហើយព្រះនាងក៏បានមកជួយអបលងលោមសរសាងមិនត្រឹមតែប៉ុណ្្នឹងទេព្រះនាងថែមតែបានជួយក្រុមខ្លួនឯងទៀតផងលុបពេលបន្ទាយទៀតមកម្ចាស់ស្រ្តីហ្នឹងក៏ធ្វើជារលេសចង់ធ្វើដំណើរដើរលេងទៅផ្ទះរបស់សរសាងអីចឹង ដែលតាមការពិតហ្នឹងគឺម្ចាស់ស្រ្តីចង់ឲ្យសូសាងបានតែធ្វើបនឲ្យឪពុកសូសាងនេះវិញក៏ស្រាប់តែនិយាយថាពេលដែលឪពុកម្ដាយអ្នកបម្រើស្លាប់អ្នកបម្រើមិនចេះតែចាក់ចែងពីជីវៀងតាមចិត្តចង់បានឡើយណាមួយពេលនេះព្រះនាងក៏មានព្រះកតទៀតព្រះនាងហ្នឹងបានឲ្យធ្វើដំណើផ្លូវឆ្ងាយបានទេពាកសម្ដីទៅប៉ុណ្ណឹងទេធ្វើឲ្យម្ចាស់ស្រ្តីពិតជាខ្ញាល់ខ្លាំងមែនទែនព្រះនាងក៏បានដ่าម្ចាស់ផ្ទះសូសាងតែម្ដងណាហើយព្រះនាងក៏មានបន្ទូលថាយើងបានបដិអ្នកបម្រើ12ដងហើយឆ្នាំនេះយើងចង់បានអីគឺត្រូវតែបានឯងត្រូវតែស្ដាប់យើងទៅដើម្បីបាននៅរស់ជាបន្តបន្ទាប់មកទាំងសូសាងហើយនិងម្ដងរបស់នាង បងនំគ្នាមកកន្លែងសម្រាប់ពេលហ្នឹងហ่ะរបស់នាងបានគេលក់មុនមកតែហើយអាចទៅសូសាងទេសូសាងហ្នឹងនាងគេមាននឹងលក់ទៅឪពុកស្នាក់មួយទាំងមូលណាស្រាប់តែបានមួយសន្ទុធំមកក៏មានមនុស្សម្នាក់ហ្នឹងបានមកគូទិបបន្ទប់របស់សូសាងដល់ពេលដែលនាងបានចេញមកមើលទៅម្នាក់នោះហ្នឹងក៏ជាមចាស់ស្ត្រីសោះហើយព្រះភ័ក្ត្ររបស់ព្រះនាងហ่ะឡាងសមីសមព្រះនាងមកទីនេះហ่ะគឺព្រោះតែចង់នាំសូសាងមកកានទីកន្លែងមួយដែលពួកគេតាំងពីនេះហ่ะធ្លាប់ដេញ កំពียวតែម្ដងរីឯម្ចាស់ស្រ្តីវិញក៏បានសុំទោសដែលមុនហ្នឹងព្រះនាងបានតែសូសាងរៀងខ្លាំងបន្តិចលុះដល់ពេលដែលសូសាងយមអះចិតហើយពួកគេទាំងពីរក៏បានអង្គុយនិយាយគ្នាដល់សូសាងបានសុំកុំឲ្យម្ចាស់ស្រ្តីហ្នឹងធ្វើល្អដាក់នាងទៀតអីរួយហើយព្រះនាងក៏ប្រឹងរៀបចំខ្លួនត្រឡប់ទៅវិញតែពេលហ្នឹងសម្ពុទ្ធរបស់ព្រះនាងមានប្រលាក់ជាមអឺនោះសូសាងឡើងភ័យខ្លាំងមែនទែននេះហាក់គឺបានន័យថាឆ្នាំដែលនាងបានប្រាហ្នឹងបច្ចេកទេសប្រសិទ្ធភាពអីមែនទេដូច្នេះហើយនឹកក៏បានប្រាប់ឲ្យព្រះនាងនៅចាំនាងទីនេះហើយដល់នាងបានបញ្ញត្តិបញ្ញាប់ព្រោះតែរពេះយ៉ាងលឿនរត់លឿនទៅទៅ ផងដល់ពេលតែនេះមករឺមកដល់ដំណាក់របស់រាជពេតហើយម្ចាស់ស្ត្រីឯនេះវិញក៏បានទៅតាមមកដល់ទីនេះដែររួយហ่าក៏បានប្រាប់សោសាយ៉ាងលឿនថាកុំហើយសោសាហ្នឹងហានរណាគេឲ្យសោះតាមពិតទៅហាឈាមហ្នឹងគឺជាឈាមរដូវនតាអ້ອຍម្ចាស់ស្ត្រីហ្នឹងក៏ហក់ដែរហើយបន្ទាប់ពីនោះទៀតមកម្ចាស់ស្ត្រីក៏បានរៀបរបអាយសោសាមកដងតែម្ដងទៅទាំងអស់នេះគឺជាកំណត់របស់ឪពុកយើងមានពាក្យចាចាមករ่าមកថាយើងគឺជាមនុស្សស្អីអាឪពុកយើងក៏ចង់បង្ហាញ ខំខំមែនតែនហើយយើងក៏បាននិយាយថាតាពុកហ្នឹងមានដឹងអត់ថាពេលដែលខ្ញុំរស់នៅនៅក្នុងរាជវាំងហ្នឹងគឺអាយកាខ្លាំងណាស់យើងបានសុំមកគាត់ណាឈប់ប្រព្រឹត្តយើងតទៅទៀតទៅយើងស្រីដាក់កុលខ្លាំងណាស់នៅថ្ងៃនោះត្រាប់តពី3ថ្ងៃក្រោយមកគាត់ក៏បានស្លាប់បាត់យើងមានអារម្មណ៍ថានេះគឺជាកំហុសរបស់យើងហើយយើងសុំទោសដែលយើងបានកោះឯងយើងក៏ចង់សុំទោសទៅតាមអ្នករាល់គ្នាដែរយើងធ្វើប័ណ្ណនេះគឺដើម្បីតែបាននៅរស់សូសាងនាងក៏បានអោបដងលោកម្ចាស់ស្ត្រីម្ដងទៅពួកគេតាំងពីនេះអាសោះតាមានភាពលំអ អ្វីថានេះនឹងជាអ្នកទទួលខុសត្រូវដែលធ្វើឲ្យបົດរបស់ម្ចាស់ស្ត្រីរលូតម្ចាស់ស្ត្រីហ្នឹងនៅតាមការពៀសូសាំងហើយត្រង់ហ្នឹងតាមតម្រូវបន្ទូលទៀតថាឯងគឺជាមេតែម្នាក់គូរបស់យើងហើយនៅថ្ងៃបន្ទាប់បន្ទាប់មកទៀតមកជីវិតនៅក្នុងរាជវាំងហ្នឹងគឺបន្តទៅតាមធម្មតាដូចជាគ្មានអ្វីរំខត់ញាប់ញ័រទេទោះបីជាម្ចាស់ស្ត្រីហ្នឹងរលូតបົດកដៅចោះនៅថ្ងៃមួយស្នំក៏បានហៅឲ្យសូសាំងមកជួបត្រង់បន្តិចត្រង់មានបន្ទូលថាយើងខំតែគិតថាម្ចាស់ស្ត្រីនឹងអស់អំណាចបន្ទាប់ពីរលូតបົດ យើងចង់ឡងតํานายជាម្ចាស់សត្រីតែម្ដងហើយយើងត្រូវការការជួយពីឯងសូសាំងយមនេះព្រះរាជាក្នុងយើងទឹកដំណាក់របស់ម្ចាស់សត្រីឯងឯត្រូវតែស្រាយឲ្យលើលឺថាម្ចាស់សត្រីធ្វើបាបឯងដោយឯងដឹងស្រាប់ឯងតើអ្នកបំរើដែលរស់នៅទីនោះគឺមិនដឹងរស់នៅบ้านយូរទេព្រោះតែពួកគេត្រមនឹងការធ្វើបាបដល់ម្ចាស់សត្រីមិនបានប៉ុន្តែយើងមើលទៅសូសាំងណានេះហាក់ដូចជាមិនចង់ធ្វើឡើយបន្លោះហើយស្នាមក៏មានបន្ទូលទៀតថាមិនអត់ចង់ធ្វើមែនបើឯងហ៊ានតែមិនធ្វើរឿងរាវណាយដាក់ លឿនមិនតែនរៀបស្នាមមនុស្សវិញនេះដូចគ្នាខ្លាំងម្ចាស់ស្ត្រីអីសោះតែម្ដងស្នាមបានខ្សឹបអីមិនដឹងទេដាក់តែជារបស់សូសាងរួយហើយក៏មានបន្ទលជាមួយម្ចាស់ស្ត្រីថាខ្ញុំម្ចាស់អាចគ្រាន់តែប្រាប់ឲ្យនាងមើលថាម្ចាស់ស្ត្រីឲ្យបានល្អអន្តាព្រោះអីម្ចាស់ស្ត្រីបែបជាមានអារម្មណ៍ខកបតីខ្លាំងណាស់ម្ចាស់ស្ត្រីឯនេះវិញឯងមិនចង់ឆ្លោះជាមួយច្រានទេទ្រងក៏បានទានដៃសូសាងហ្នឹងជិះពេញទីនេះយ៉ាងលឿនរួយហើយក៏បាននាំសូសាងមកកាន់ភ្នោតូចមួយដែលដំណាំងឲ គេតាំងពីនេះក៏បាននាំគ្នាអង្គុយបងសួងបានស្រាន់រួយហើយតែតើបតឡាក់មករីជាជាងជាក្រោយយប់នឹងដែរម្ចាស់សត្រីក៏បានបបួរសូសាងផឹកជាមួយគ្នាប៉ុន្តែសូសាងក៏បានបកាយព្រោះតែយប់នេះព្រះរីជានឹងយើងមកទីនេះហើយម្ចាស់សត្រីហិក៏ស្រាប់តែញាក់ញក់តែម្ដងហើយត្រង់ក៏ចេះតែមានបន្ទោចេះចុចចេះចុចនិយាយទៅបញ្ចុះបញ្ចូលតើតបានផឹករបស់គេមែនណាសូសាងឯនេះវិញនាងក៏បាននៅទៅការពៀកពេយរបស់ស្នាមដែលបានខ្សឹបប្រាប់នាងស្នាមអាមេបន្ទោលថានេះគឺជា អ្នក아이 der មានជីវិតរស់បានហើយនេះពេលបច្ចុប្បន្ននេះយើងបានឃើញនាយរបស់សូសានោះមានរបួងមើលដឹងថាមានរបួងតាំងពីអង្ការទេនេះហើយភ្លៀងនឹងដែរពួកគេក៏បានលឺសូសពីការជម្រាបថាព្រះរាជានោះបានយាងចូលមកនៅទីនេះហើយសូសាក្រំតើបានដឹងអញ្ចឹងហើយនាងក៏ចាប់ផ្ដើមស្រែកដូចជាខ្មោចចូលអញ្ចឹងមិនត្រឹមតែប៉ុណ្ណឹងទេនាងថានតើបានកញេយខ្លួនឯងទៀតផងហើយក៏បានលួតសម្ពុតរបស់ខ្លួនឯងទៀតនាងបានស្រែកលឺលឺថាកុំអីព្រះនាងមកចាស់កុំធ្វើបែបនេះអីម្ចាស់ស នោះក៏បានងារមកដល់ល្មមព្រះអង្គក៏បានតតឃើញសកម្មភាពនោះទាំងអស់ចុងក្រោយសូសាងក៏ត្រូវបានគេហៅទៅសួរចម្លើយហើយនាងក៏ចេះតែរៀបរាប់កំហកអញ្ចឹងទៅនាងបានកំហកថាម្ចាស់ស្ត្រីហ្នឹងពេញចិត្តមកលឺនាងនិយាយរួមទៅលក្ខណៈថាម្ចាស់ស្ត្រីហ្នឹងស្រឡាញ់មនុស្សស្រីដូចគ្នាអីអញ្ចឹងណាបែបនេះហើយនៅទីបំផនម្ចាស់ស្ត្រីក៏ត្រូវបានទម្លាក់តំណែងមកជារាសាម៉ាញ់វិញរីឯសូសាងវិញគឺត្រូវវាចំនួន70ដងបងថែមទាំងមកដែរអញ្ចឹងឈប់ឲ្យធ្វើជាអ្នកបំរើនៅក្នុងរាជវ 맨អត់ហើយហេតុអីបានជាអ្នកមកត្រូវតោតោដែរនេះគ្រាន់តែប៉រែងគ្នាចេញទៅហើយចាំបាច់អីត្រូវមកវាគ្នាមួយនឹងចាក់ចែងទៀតនេះចំណៃអាយស្នាមម៉ែវិញពេលនេះបើជាសុប័យប្រតិខ្លាំងណាស់ព្រោះអីបន្តិចទៀតហ្នឹងបានឡានតម្លាយជាម្ចាស់ស្ត្រីហើយហើយពេលនេះក៏មានរង្វាន់បន្តិចទៅឯតុកអាយសូសាងដែលធ្វើឲ្យបំណងរបស់ព្រះនាងហ្នឹងបានជោគជ័យរីអាយសូសាងក៏ចង់ជួបជំនន់ស្នាមបន្តិចដែរដោយសារតែនាងចង់អរគុណស្នាមព្រោះស្នាមហ្នឹងបានធ្វើឲ្យការបំពេញប្រាថ្នារបស់ន ដែលខ្លួនបានធ្វើដាក់ចំពោះម្ចាស់ស្ត្រីនាងមិនចង់លាក់ម្ចាស់ស្ត្រីតរទៅទៀតទេហើយម្ចាស់ស្ត្រីហៀងខ្ញាល់ដែរនឹងណាខំទៅទុកចិត្តសូសាងសូសាងក៏បានប្រាប់ទៀតថាការដែលនាងនិយាយពេលនេះគឺវាយឺតពេលហើយប៉ុន្តែនាងបានដល់ឃើញចម្លើយមួយហើយពេលហ្នឹងហើយដែលសូសាងមកដៃយោបន្ទាប់មកទៀតមកសូសាងក៏បានសុំទោះម្ដងហើយម្ដងទៀតរួចហើយនាងក៏បានសុំឲ្យម្ចាស់ស្ត្រីជាក់ចេញពរិយាចង្វាក់ទៅជាមួយនាងទៅទៅរស់នៅជាមួយគ្នានៅខាងក្រៅហើយមានសេរីភាពនេះហ្នឹងគឺជាចម្លើយដែលនាងបានរ បងយល់ព្រមហើយដូចនេះឯងតើបយើងហ្នឹងឃើញរឿងរ៉ាវដែលបានកើតឡើងមុនហ្នឹងនោះដូច្នេះហើយនៅពេលបច្ចុប្បន្ននេះការកើតរបស់សោសាងហ្នឹងក៏ទទួលបានភាពជោគជ័យនាងហើយនឹងម្ចាស់ស្ត្រីក៏បានចេញមករੂនៅជារិះសាមញ្ញតែមានក្តីសុខសុភមង្គលជាមួយគ្នាពួកគេហ្នឹងមិនចាំបាច់ខ្វល់រឿងអំណាចរឿងល្បិចដាក់គ្នាចុះឡើងអីទៀតឡើយហើយរឿងមួយនេះក៏បានមកដល់ទីបញ្ចប់តាមតែបបហ្នឹងឯងអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាតាមពីដើមរហូតដល់ទីបញ្ចប់នេះណា ណាហើយสําหรับអ្នកដែរបន្តជួយ subscribe ទេជួយជួយ admin ម្នាក់មួយផងនៅចុងមិនចុងនៅវីដេអូនេះដែរ admin ក៏សូមអរគុណតាកូនតាកាន fan fan ដែលបាន support admin ដោយ fan ទី1គាត់មានឈ្មោះថាឈុននីមីមី admin អរគុណច្រើនហើយ fan ម្នាក់ទៀតគាត់មានឈ្មោះធនារាគាត់ទៅសេថាទឹកចិត្តបន្តិចបន្តួចជូន admin សម្រាប់ admin ខ្លាំងខ្លាំងអរគុណច្រើនអ្នកទាំងពីរក៏ដូចជា fan សែនសិនទីរបស់ admin ផងដែរអូខេអញ្ចឹងរងចាំជួបជាមួយ admin ថ្មីម្ដងទៀតនៅវីដេអូក្រោយដែរវីដេអូក្រោយនេះគឺជារឿងវិឆ្លែអភិជនទេណាអញ្ចឹងហើយរងចាំតាមដានទ បងប្អូនទាំងអស់គ្នាខាសាមីដាអញ្ញង